ីជំនួសភាសាអញ្ចឹងថ្ងៃនេះយើងជួបគ្នានៅមេរៀនទី18ជាមេរៀនបន្តណាជួយជាអ្នកផ្ញើជើងឬក៏ជួយជាអ្នកផ្សំនឹងជើងបាទអញ្ចឹងកូនកូនទាំងអស់គ្នាអ្នករៀនទាំងអស់គ្នាយើងមកហាត់ទាំងអស់គ្នាមកមើលឡើងវិញទាំងអស់គ្នាបាទបើសិនជាអត់ទាន់ចេះឬក៏មិនទាន់បានចេះចាំតោះអញ្ចឹងមកហាត់អានទាំងអស់គ្នាមេរៀនទី18មេរៀនទី18ភ្ជញ្ជអ្នកផ្ញើជើងបាទអញ្ចឹងសជើងកអានថាស្គសជើងកអានថាស្គលបាទសជើងងើអានថាស្ងើស្ងើស្ងោកូនឡាយនឹងអានតាមពួកអពីព្រោះជើងងើមានតែមួយបាទជើងកជើងកវាមានអមានអដល់ពេលជើងងើវាអានតាមសនៅសពីលើអានតាមពួកអអញ្ចឹងសជើងងើវាទៅជាស្ងោដូចជាពាក្យស្ងាមអីចឹងគាត់ណាស្ងាត់សជើងញោញោសញោណាកូនណាសជើងអីដសជើងដបាទលោកគ្រូមិនចង់កែទៀតទេបាទតែប៉ុន្តែយើងសរសេរយើងគូសចំណាំយើងខ្លួនឯងទៅដូចលោកគ្រូធ្លាប់ប្រាប់ណាសាថ្មីអានថាស្កស្កើស្កើស្ងោស្ងោស្ងោគូនណាញោសញោញោដស្ដបាទនៅក្នុងភាសាខ្មែរយើងភាគច្រើនគឺសជើងដសជើងតក៏មានដែរបាទប៉ុន្តែភាគច្រើនគឺមានតែសជើងដឯសជើងតអត់សូវមានទេតោះជើងកូនបកបជើងវាឲ្យចេញជាសំឡេងសត្វថ្មីគាត់ណាអានថាស្កស្កើស្កើស្ងោស្ងោភ្ញើសញោដស្ដោណាគាត់ណាបាទស្កស្កើស្ងោស្ញោស្ដោអញ្ចឹងគាត់អាននឹងឲ្យរត់មុតនឹងគាត់ណាបានយើងទៅប្រកបបានលឿនយើងប្រកបតតែក៏បានតែទៅវាយូរអញ្ចឹងយើងប្រកបជើងវាឲ្យហើយទៅយ៉ាងដូចឆ្នាំហើយបានជាយើងវាហៅថាជួយជំនះផ្ញើជើងយើងប្រកបនឹងឲ្យចាំនឹងគាត់ណាបានយើងទៅប្រកបជាមួយស្រាជាមួយជួយជំនះបន្តទៀតតោះអញ្ចឹងសម្រាប់លោកគ្រូឲ្យច្បាស់ហើយហាត់ថាណាហាត់អានតាមទៅវាឆាប់ចេះតាមណាគាត់ណាថ្ងៃក្រោយយើងអានខ្លួនឯងបានល្អបានត្រូវតោះអញ្ចឹងស្កនឹងរើស្កស្កនឹងស្កស្កស្កបាទអញ្ចឹងលោកគ្រូបញ្ជាក់ថាវាមានស្រៈពួកអនៅក្នុងនឹងស្រៈកំទួលណាតែយើងមិនថាក៏បានដែរមិនឲ្យដឹងថាស្កនឹងគឺស្កអស្កនឹងរើក៏ប៉ុន្តែឯសារវាអត់ឃើញទួលយើងអត់នឹកថាតែឲ្យដឹងស្កអាស្ការើស្ការស្កអាស្ការើស្ការបាទស្កលនឹងរោស្កលស្កលនឹងរោស្កលស្កលនឹងមោស្កលស្កលនឹងមោស្កលបាទចាំទំនុកបកគាត់ណាស្ងាស្ងោអាស្ងានឹងបោស្ងាប់ស្ងោអាស្ងាបោស្ងាប់ស្ងាប់គាត់ណាស្ងាប់ស្ងាប់នៅពេលគាត់អស់កម្លាំងគាត់ងងុយនិយាយស្ងាប់ដូចគ្នាបាទដកដង្ហើមឲ្យមានកម្លាំងជាងទៅស្ងោអៀស្ងៀនឹងមើស្ងៀមស្ងោអៀស្ងៀនឹងមើស្ងៀមបាទស្ងៀមស្ងៀមបានន័យថាអត់កំរើកអត់កំរើកនេះគឺស្ងៀមស្ដាប់ទៅគ្រូបយលណាកុំមាត់ហើយបើគួរឲ្យអាននេះអានតាមមកស្ងៀមហើយនេះស្ញោអើស្ញើមើស្ញើស្ញោអើស
ញាបបញាបាទស្ញើនោះណាស្ញោអើស្ញើនឹងបស្ញើស្ញាំចឹងមិនណោស្ញើនោះមានន័យថារៀបសើបអីចឹងណាមែនទេស្រៀងគ្នាទេស្ញើបាទស្ញើដូចគេមកលេងសក់គូខាងក្រោយអីចឹងណានឹងស្ញើបាទមួយវាសើបស្រៀងគ្នាតាតោះស្ញើបហើយស្ញោអើស្ញែនឹងងើស្ញែងស្ញោអើស្ញែងនឹងស្ញែងគាត់ណាអញ្ចឹងខ្មែរយើងបកបនឹងងើវាដូចជាស្ញែងងើស្ញែងបាទមានដូចមានចខាងចុកខាងចុងស្ញែងបាទមិនបើយើងបកបងើតែម្ដងស្ញែងស្ញែងតែយើងអត់បកបអញ្ចឹងទេខ្មែរយើងស្ញែងងើស្ញែងដូចមានញើដូចមានញើស្ញែងស្ញែងតើគាត់ស្ញែងហើយស្ដោអាស្ដាយើស្ដាយស្ដោអាស្ដាយើស្ដាយបាទស្ដោអាស្ដាយើស្ដាយស្ដោអាំស្ដាំស្ដោអាំស្ដាំគូពងថាស្ដាំមិញស្ដោអាំស្ដាំចង់ច្រឡំដែរណាគាត់ណាបាទអញ្ចឹងស្កោស្កាស្កើស្កើមស្ងាបស្ងៀមស្ញើបស្ញែងស្ដាយស្ដាំតាទៅបកបពាក្យពីរជាងបន្តទេគាត់ណាតោះស្កោរោស្កោអសសស្កោស្កោអសសបាទនិយាយហៅបាទឬក៏សអសវាយ៉ាប់ថាអត់មានស្រៈហ្នឹងក៏មិនពិបាកបើក៏ឬក៏ជួយជីនេះសតែបើទៅសហ្នឹងគឺជាជួយជីនេះបើជាជួយជីនេះបើនឹងហៅអសវាខ្លីជាងអសជួយជីនេះអញ្ចឹងទៅយើងហៅអសសវាខ្លីជាងតែបើទៅសហ្នឹងមានអីមានស្រៈកប់តួមួយសអបាទតែតអវាអត់មានតែសអាឡើងពិបាកអញ្ចឹងអានេះក៏អញ្ចឹងដែរអញ្ចឹងស្កររើស្កអសសយើងហៅយើងអត់វាខ្លីតាមពិតទៅវាជួយជាអ្នកសទេស្កមើស្កអូមិញទុនអានបងអានហើយមិញស្កសបាទស្កសបានន័យថាស្កមានពណ៌សស្កហ្នឹងគឺជារបស់ផ្អែមមនុស្សណាវាកកវាពីស្កស្នោតវាមានពីអាទឹកណោតហើយនឹងពីទឹកអំបៅកកទៅវាទៅជាដុំដុំស្កទៅគេកិនឲ្យម៉ត់ទៅវាស្កហ្នឹងខ្វេខ្វេបានទៀតតោះស្កលមើស្កមស្កលពំពំស្គមស្គមងើស្គាំងកុំមកគូនស្កលមើស្កមស្កលអំស្គមងើស្គាំងបាទស្គមស្គាំងតាមពិតទៅអាស្អមហ្នឹងស្មើនឹងចែកគូនបាទសអមហ្នឹងស្មើនឹងសអាបតោនៅពេលដែលវាបូកជាមួយងើនៅតែឯងវាសអមនៅពេលបូកជាមួយងើវាស្មើនឹងសអាបតោទេឬក៏សអាបតោឧទាហរណ៍បើកូនជំនួសស្កលស្កលអ៊ីស្គៀងងើស្គៀងបតោមួយស្គៀងហីដូចជាឧទាហរណ៍ទៀតអាហ្នឹងនៅទៅវាសអមទាំហីតែនៅបូកជាមួយងើអញ្ចឹងអានឹងស្មើតែបតៃវាវាសអំប៉ុន្តែស្មើបន់តោះមកយើងបកបអត់ចេញទេអញ្ចឹងតើអ៊ីទីទីងើទៀងតោមួយតាំងតាំងទីមកតាំងតាំងទីដូចយើងកាំងអញ្ចឹងដូចយើងអឺកាំងកាំងនេះស្ងៀមតោះអរគុណអញ្ចឹងលោកគ្រូបញ្ជូនគុណប៉ុណ្ណឹងចឹងណាគាត់ដឹងគាត់ដឹងគាត់ចាប់បានក៏បានទៅណាថ្ងៃក្រោយគង់តែអាចយល់ខ្លះគាត់ណាយ៉ាងណាក៏គ្រូបានបកស្រាយឲ្យគង់ឃើញតាអញ្ចឹងបន្តទៅទៀត
មិញស្គមស្គាំងស្គរអ៊ុស្គុនិងសស្គុស្គរអ៊ីស្គីយោស្គីស្គរអ៊ុស្គុនិងសស្គុស្គរស្គីយោស្គីស្គុស្គីនោះណាដងទៀតស្គរអ៊ុស្គុនិងសស៊ុសស្គុស្គរអ៊ីស្គីយោស្គីស្គុស្គីតាចឹងគាត់អានឡើងវិញអានថាស្គូស្គីតស្ដាប់លោកគ្រូណាគ្រូបកបស្ងោអាស្ងានឹងតស្ងានបតោមួយស្ងាត់ស្ងោអាស្ងានតស្ងានតមួយស្ងាត់ស្ងោអ៊ីស្ងៀមមកស្ងៀមស្ងោអ៊ីស្ងៀមមកស្ងៀមអានថាស្ងាត់ស្ងៀមបាទស្ងាត់ស្ងៀមគ្រូណាស្ងាត់ស្ងៀមសៃឡិនតស្ញោមបស្ញោបតមួយស្ញាប់ស្ញោមបស្ញោបតមួយស្ញាប់ស្ញោអាទៅគូបកបអាចហើយហើយស្ញោអាយស្ញែងងើស្ញែងស្ញោអាយស្ញែងងើស្ញែងអានថាស្ញាប់ស្ញាប់ស្ញែងណាស្ញាប់ស្ញែងមកនេះថាយើងទៅសើគេអូគេល្អគេប្រកែណាយើងវារំភើបនោះគេស្ញាប់ស្ញែងជួយគូបកបអាចចាប់សិនណាតោអោសោនឹងកសោកស្ដោអាស្ដាយយោស្ដាយសោកស្ដាយយកស្ដាយអានថាសោកស្ដាយបាទសោកស្ដាយណាសោកស្ដាយអញ្ចឹងកូនសាអានពាក្យពីរព្យាងឡើងវិញមកកូនស្គមស្គយស្គសោកស្គមស្គមស្គមស្គាំងស្គូស្គីយស្ងាត់ស្ងៀមស្ញប់ស្ញៃសោកដែរសោកដែរតាអញ្ចឹងទាំងអស់គ្នាយើងមកហាត់អានហាត់បកបរបស់ក្លេទាំងអស់ទាំងអស់គ្នាអញ្ចឹងយើងបកបសិនណាបាទគាត់ឲ្យយើងអានអឺដោយសារជាទម្លាប់យើងហាត់បកបជាមួយគ្នាដើម្បីកុំឲ្យមានពេលវេលាយូរពេកណាបាទលោកគ្រូជួយបកបដែរអញ្ចឹងគុណបកបសិនទៅកកកអបាទកាបងគុណស្គាល់អសរឲ្យរីរីកស្កអ៊ុបស្គូស្គូស្គើស្គីស្គីយ៉ាប់ស្គីនៅនៅកណោងើក្នុងអ៊ូសួននៅច្បោអាច្បាររយច្បាសញ្ញាខណ្ឌអានថាការរីកស្គូស្គីនៅក្នុងសួនច្បារបាទអប្រកបទីគុណណាប្រអាបាទសអាសានតោសាទប្រសាទប្រអេព្រះវើអ៊ីវីហោអ៊ីហៀរោហៀកោអ៊ូគូរោគូអោស្រាក់ពេញតួនឹងជាងយោអោយស្ញោអំបោតមួយស្ញាប់អែស្ញែងងើស្ញែងសញ្ញាខណ្ឌអានថាបាទសាទព្រះវិហៀគូបាទអរគុណស្ញាប់ញ៉ែងតោះទាំងអស់នេះយើងទៅមុខទៀតប្រកបពូបើអ៊ូពូបើអ៊ូពូសស្ដោដោអើស្ដើងងើស្ដើងណៅអើនៅស្ងោស្ងៀមមើស្ងៀមស្ងោអាស្ងាមតោះស្ញាត់បន្តមួយស្ញាត់បើអ៊ូព្រោះអឺដោអាដាយោស្ដាយស្គលរោស្គលសញ្ញាខណ្ឌហានគូស្ដើងនៅ
ស្ងៀមស្ងាត់ព្រោះស្ដាយស្គើបាទសង្ស័យស្គើនឹងគេធូរវាលួចបាត់ឬក៏វាឆ្លាក់វាខូចឬធ្លីអីចឹងនឹងគួយស្ដាយតែគុនចុងក្រោយគេមើលមើលអ៊ីមីងើមីងសវ៉ាសាណៅបានមើលអ៊ីមីងើមីងយកអ៊ីងើយស្គើមកស្គើតោះអាយតាចោចោលោចោចោអេចេនឹងតជាងតចិត្តហអូហូបោហូបស្គររស្គរសញ្ញាខណ្ឌមីងសាមានរៀងស្គមតែចោចិត្តហូបស្គរបាទមីងសានមានរៀងស្គមតែចោចិត្តហូបស្គរឆ្ងល់ដែរសំតែមនុស្សធាត់ណាហូបស្គរច្រើនបាទយើងនឹងអានឡើងវិញទាំងអស់គ្នាអានទៅយើងមើលមកក្រោយមានស្អីខ្លះអូមានរូបណារូបហើយពាក្យខាងក្រោមគឺបង្ហាញពីរូបខាងលើអានថ្មីគង់បាទតាមព្រះវិហារបាទល្អណាស់អញ្ចឹងរូបនេះគឺប្រាសាទព្រះវិហារណាគឺជួនកាលយើងអត់ស្គាល់រូបអីប៉ុន្តែយើងឆែកអសអញ្ចឹងយើងដឹងពីរូបនឹងមានន័យថាម៉េចឬក៏អានថាម៉េចឬក៏ប្រាប់ពីអ្វីបាទស្គើអញ្ចឹងអសពាក្យនឹងអានថាស្គើរូបនឹងគឺស្គើស្គើធំហ្នឹងណាស្គើមានច្រើនប្រភេទណាមានស្គើតូចស្គើដៃហ៎មកនេះស្គើគេគោះនឹងនឹងអីនឹងដបងតូចហ៎ទុងទុងទុងណាបាទមកស្គើដៃគោះដៃមកគៀនដៃស្គើធូស្គើអីគេនោះបាទអញ្ចឹងយើងស្វែងយល់ទៅពីក្រោយអរគុណហើយយើងមកអានឡើងវិញទាំងអស់គ្នាការគ្រាន់តែដឹងខ្លះខ្លះឬក៏ហាត់អានខ្លះខ្លះអត់ទាន់ជាអានខ្លួនឯងចេញគឺអត់ចេញគឺអត់ចេះប្រកបទេបាទអញ្ចឹងតើតែហាត់ឲ្យអានខ្លួនឯងហើយអានបានល្អម្ដងហើយម្ដងទៀតបាទចាប់ដើមអានខ្លួនឯងណាអានខ្លួនឯងគួរជួយខ្លះខ្លះទី18ជនជាអ្នកផ្ញើជើងបាទកោជើងកោវាអត់ចេញមកកើស្ងោស្ងោខ្ញោខ្ញោស្ដោបាទកោកោអូខេអានតែម្ដងណាបាទលោកគ្រូភ្លេចអត់ទៅបកកោអីអញ្ចឹងយើងអាចថាតាក់យើងបកកោក្នុងចិត្តតែយើងអាចចេញមកតោះស្កាហើយកោស្កោស្ញាប់ស្ញាប់ណាហាមស្ងៀមស្ញាប់ស្ញាប់ស្ញែងស្ញែងដាយដាំបាទកោសស្កោស្កើមកោស្គាំងគូស្គូស្គីយស្ញាប់ស្ងៀមស្ញាប់ស្ញែងសោកដៃបាទតោះអានរបស់ខ្លីរបស់យើងការរីកស្គូស្គីយនៅក្នុងព្រំច្បារប្រាសាទព្រះវិហារគួរឲ្យស្ញាប់ស្ញែងពូដើមស្ងៀមស្ងាត់ព្រោះដៃស្កោបាទមីងសានមានអៀងស្កោតាចូលចិត្តហូបស្កោបាទល្អណាស់ហើយកូនអ្នកតាអានមកដល់ពេលនេះកូនពូកែដែរបាទអញ្ចឹងពូកែទាំងអស់គ្នាអញ្ចឹងយើងប្រឹងរៀនឲ្យពូកែគាត់ណាស់ឲ្យចេះអរគុណអញ្ចឹងយើងនឹងជួបគ្នានៅមេរៀនក្រោយមេរៀន15 4